សួស្តីអ្នកទាំងអស់គ្នាសូមជូនរឿងមួយដែលបរិមម្នាក់គាត់មានភាពងឿងឆ្ងល់យ៉ាងខ្លាំងទាក់ទងជាមួយនឹងហេតុការណ៍ដែលកើតឡើងក្នុងជីវិតគាត់បរិះនោះគាត់បានឆ្លងភពតាមពិតទៅគាត់បានមកដល់ភពផ្សេងដែលជាភពដែលគាត់មិនធ្លាប់ស្គាល់ហើយគាត់ក៏មានការតេទៅប្រពន្ធរបស់គាត់ហើយប្រពន្ធរបស់គាត់មានការរន្ធត់ចិត្តជាមួយរឿងរ៉ាវដែលបាត់ប្តីហើយកូនរបស់គាត់ក៏បានជួបហេតុការណ៍ចម្លែកដែលធ្វើឲ្យគ្រួសាររបស់គាត់មានការរំជួសចិត្តយ៉ាងខ្លាំងនោះវាជារឿងមួយដែលស្ថិតនៅក្នុងអាថ៌កំបាំងដែលបរិះម្នាក់បានឃើញនាឡិកាមួយអាចបង្វិលកាលទៅភពផ្សេងមួយទៀតហើយវាជាហេតុការណ៍ដែលស្ថិតនៅក្នុងកំណត់ហេតុមួយដែលកំណត់ហេតុនេះហាមអ្នកទាំងអស់គ្នាអានបើសិនអ្នកទាំងអស់គ្នាអាននោះកំណត់ហេតុនេះមិនអាចឲ្យអ្នកទាំងអស់គ្នានឹងរស់នៅក្នុងសម័យកាលបច្ចុប្បន្នបានទេយើងនឹងអាចវិលទៅរកធាតុដើមនៃសម័យកាលនោះបរិះម្នាក់នោះបានរក្សាកំណត់ហេតុនេះទុកជារៀងរហូតសូមអរគុណ